ាគមន៍ប្រិមត្តរទេសនិកជននៅក្នុងថ្ងៃថ្មីជាមួយនឹងនេតិស្វែងយល់ពីសកម្មភាពផ្លែផ្លែកនៃជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយ Sep Home Technology ទស្សនិកជនជាទីមេត្រីជាការពិតពិភពលោកយ៉ាងនេះពិតជាធំធេងណាស់ដូច្នេះហើយរាល់សកម្មភាពផ្លែកផ្លែករបស់មនុស្សតែងតែកើតមានជារៀងរាល់ថ្ងៃដោយសកម្មភាពខ្លះផ្ដល់ជាចំណេះដឹងក៏ដូចជាបទពិសោធន៍មកឲ្យយើងដូច្នេះហើយដើម្បីកុំឲ្យខាត់ពេលយូរចូលទៅវីដេអូផ្លែកទី1នៅក្នុងថ្ងៃនេះគឺចង់បង្វែរអារម្មណ៍ទស្សនិកជនមកទស្សនាពីពិធីខួបកំណើតរបស់សត្វខ្លាឃ្មុំដែលមានឈ្មោះថាប៉ៃប៉ៃដែលថ្ងៃខួបកំណើតនេះផងដែរត្រូវបានគេដឹងថាគម្រប់ខួប3ឆ្នាំរបស់វាសត្វខ្លាឃ្មុំមួយដែលត្រូវបានគេឲ្យឈ្មោះថាប៉ៃប៉ៃមានអាយុ3ឆ្នាំដែលបានរស់នៅក្នុងឧទ្យាន Smithsonian អ្នកថែរក្សាសួនសត្វបានបង្កើតកម្មវិធីខួបកំណើតធ្វើនំខេកមួយដែលត្រូវបានបង្កើតយ៉ាងពិសេសជាមួយនឹងចំណីអាហារដែលសត្វខ្លាឃ្មុំផេនដាប៉ៃប៉ៃចូលចិត្តទាំងអស់រួមមានដូចជាផ្លែប៉ោមដំឡូងជ្វានិងឫស្សីផងដែរឪពុកម្ដាយរបស់ប៉ៃប៉ៃមានឈ្មោះថាទៀនទៀននិងមីឈិនត្រូវបានគេយកមកដាក់នៅក្នុងឧទ្យានកាលពីឆ្នាំ2000ព្រៃមត្រាទេសនិកជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានជាមួយនឹងវីដេអូផ្លៃរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តតាមដានជាមួយនឹងវីដេអូមួយទៀតគឺចង់បង្វែរអារម្មណ៍លោកអ្នកមកទស្សនាពីសកម្មភាពនានារបស់ត្រីបាឡែនចង់ដឹងថាមានសកម្មភាពរស់រវើកក៏ដូចជាមានការចាប់អារម្មណ៍យ៉ាងណាបន្តតាមដានដូចតទៅពិតជាមានការកោតស្ញប់ស្ញែងយ៉ាងខ្លាំងនៅពេលដែលអ្នកទស្សនាបានឃើញអំពីសកម្មភាពត្រីបាឡែនកំពុងលេងកំសាន្តយ៉ាងជក់ចិត្តនៅក្នុងទឹកត្រីបាឡែនមួយបានហោះយ៉ាងខ្ពស់ទៅលើអាកាសហើយបានបន្ទាបខ្លួនចូលទៅក្នុងទឹកបន្តិចក្រោយមកវាស្រាប់តែងើបខ្លួនចេញពីទឹកមកវិញធ្វើឲ្យអ្នកទស្សនាមានអារម្មណ៍ជក់ចិត្តជាមួយនឹងសកម្មភាពរបស់វាតែម្ដងប្រិមត្រទេសនិកជនជាទីមេត្រីបន្តតាមដានទស្សនាជាមួយនឹងវីដេអូទី2របស់យើងគឺលើកយកពពាន់ទៅនឹងក្មេងប្រុស2នាក់បានរត់ចាញ់ពីបន្ទប់ទទួលភ្ញៀវខណៈដែលស្គីរបស់ពួកគេដែលកំពុងតែជិះនោះបានផ្ទុះឡើងក្មេងប្រុសម្នាក់បានជិះស្គីអេឡិចត្រូនិកនៅក្នុងបន្ទប់ទទួលភ្ញៀវនៅពេលភ្លាមភ្លាមនោះស្រាប់តែមានភ្លើងឆេះយ៉ាងខ្មៅមួយបានផុសចេញឡើងក្មេងប្រុសរូបនេះបានលោតចេញពីលើស្គីហើយរត់ចេញទៅក្រៅចំណែកឯប្អូនរបស់គាត់បានអង្គុយនៅជិតស្គីផ្ទុះនោះជាសំណាងល្អពុំមានមនុស្សរងរបួសនៅក្នុងឧបទ្ទវហេតុមួយនេះឡើយ